ចាអមកដំណើរកំសាន្តនៅជីផាត់អើយដឹងថាផ្លូវពិបាកយកឡានខ្ពស់មកឥឡូវមកដល់ហើយនៅអនុសា Lodge អូយស្អាតមែនតើ fresh មែនតើហ្មងអត់មាន activity អីធ្វើទេប៉ុន្តែគ្រាន់តែថាទេសភាពគឺអែមខ្លាំងគឺវិឡាគេគេធ្វើជាប់មាត់អឺទឹកចែកហើយទឹកនឹងទឹកវាហូរហើយលឺសលេងដូចទឹកជ្រោះចឹងពេលគេងទៅអូយនិយាយទៅ fresh ហ្មងណាអារម្មណ៍បាត់ទុកកង្វល់បាត់ stress ហ្មងនេះយើងអាចដើរឆ្លងបានអញ្ចឹងពីម្ខាងទៅម្ខាងតែគេដាក់ខ្សែពួរឲ្យឆ្លងទៅចានេះហើយទឹកវិញគឺថ្លាដល់បាតហ្មងឃើញបាតឃើញត្រីឃើញសัตว์អីចឹងណាគឺថ្លាដល់បាតហ្មងហ្នឹងហើយអូយស្អាតខ្លាំងនេះខ្ញុំគេងតង់នឹងក្រៅហើយបងបងគាត់គេងនៅក្នុងវិឡាមកវិឡាមួយហ្នឹងគឺយើងអាចបោះតង់ជុំវិញបានដោយសារគេមាន terrace ធំហើយយើង cook ខ្លួនឯងសេវាគេល្អគេឲ្យ ingredient ឲ្យចក្រានឲ្យសពគ្រប់យើងយកតែសាច់ទៅទេហើយពេលហ្នឹងអឺយើងមានបកងមានអីដែរគេចាប់បកងចាប់អីបានយើងទិញគេចឹងទៅហើយបន្ទាប់មកយើងខកកងអីចំពោះពិសេស ហើយលំដាប់អន្តរជាតិ ឡើងមានអី ជាប់អឺ activity Michelin ហូបធ្វើខ្លួនឯង តែអត់ star យើងអត់ចាំបាច់ឲ្យគេធ្វើឲ្យទេយើងធ្វើខ្លួនឯងទៅចង់ញ៉ាំអីផ្អែមដាក់ផ្អែមប្រៃដាក់ប្រៃទៅនេះទស្សនភាពជុំវិញពេលបោះតង់ពេលអីនេះព្រលឹមឡើងធ្លាក់អាប់មកល្ងើតហើយដល់ទៅជែកហើយបើយើងទៅលក្ខណៈគ្រួសារគ្នាច្រើននេះនឹងសប្បាយហ្មងទេសភាពវិញស្អាតជាងនៅក្នុងទូរស័ព្ទទៀតនេះព្រលឹមឡើងប្តីខ្ញុំដេកមើលទឹកហូរអូយអស់ទោសហ្មងចាទេសភាពនៅក្នុងទូរស័ព្ទនេះអត់សូវស្អាតហ្មងនេះប៉ុន្តែនៅខាងក្រៅវិញណាគឺលេខ1ហ្មងហើយ breakfast គេគេមានបាយសាច់ជ្រូកមានបបរមានអីចឹងទៅឲ្យយើងញ៉ាំមានតែប៉ុណ្្នឹងឯង។